លោកឈៀងណារិនធម្មតាដៃរបស់លោកបានជួបអកញាឈៀងរ័ត្ននៅថ្ងៃបនគម្រប់7ថ្ងៃគឺគាត់បានទៅស្ងប់សក់ហើយកន្លងផុតទៅជាង1សัปดาห์ទៅហើយដែលអកញាឈៀងរ័ត្នបានលាចាកបងប្អូនសាច់ញាតចាកចេញពីលើលោកនេះដោយគ្មានថ្ងៃវិលត្រឡប់បនស ਾਲ ຕົកនៅតែអនុសាវរីយ៍ដែលក្រុមគ្រួសារនិងសាច់ញាតមិនអាចបំភ្លេចបានយ៉ាងណាមិនការធ្វើពិធីបនសពបនខួប7ថ្ងៃនិង100ថ្ងៃបានបញ្ចប់សពគ្រប់នៅឡើយតែក្នុង បណ្ដាញសង្គមទេដែលមានការវិភាគវិនិច្ឆ័យມັນទាន់ចប់ដោយមហាជននៅតែចង់ដឹងអំពីភាពអាតកំបាំងនៃរឿងរ៉ាវដ៏រកម្មរង្គោះឆ្លោះទោះតែញគារវាងអ្នកនាងស្រីអូននិងអ Кня ឈៀងរ័តរហូតដល់ការចាយផ្្លុយគ្នាហើយចុងក្រោយអ Кня ឈៀងរ័តក៏សម្រេចចិត្តបាញ់ចាប់ជីវិតខ្លួនឯងបែបនេះតែទោះជាយ៉ាងណារលអាតកំបាំងទាំងអស់នេះមានតែអ្នកនាងស្រីអូនម្នាក់គត់ដែលអាចឆ្លាយបំភ្លឺការបាត់បង់នៅលើបណ្ដាញសង្គមគេសង្កេតឃើញថាមានការចាយ លើជាហូហែនិងអ្នកខ្លះបាននិយាយថាអកញ្ញាឈៀងរ័ត្នបានទៅពន្យល់សពបែបនេះបែបនោះ ដែលគួរឲ្យព្រឺសំបុលទៀតផងថ្មីថ្មីនេះតាមរយៈភេកផ្ទះតារាក៏មានស្ត្រីម្នាក់ឈ្មោះថាផាឡាហុងបានខលមកនឹងអះអាងថាជាប្រលឹងអង្គញាឈៀងរ័តចូលសន្ធិដ្ឋនឹងចង់ជួបក្រុមគ្រូសាដើម្បីប្រាប់រឿងរ៉ាវធំមួយចំនួនដែលបានធ្វើបែបនេះនឹងមានរឿងជាច្រើនទៀតចង់ប្រាប់ដល់ប្រពន្ធក្រឡេកមកលោកអឹមជីវាក៏បានលើកឡើងដែរថាវិញ្ញាណខានអង្គញាឈៀងរ័តពូកែដែរចូលសន្ធិដ្ឋគេឯងម្លេះបើសួរអឹមជីវាថាខ្ញុំជឿខ្មោចចូលអត់គឺចម្លើយ ឆ្លៃឋានោມັນជឿវិញ្ញាណខណ្ឌប្រលឹងខ្មោចມັນមិនចេះតែចូលចូលតែប្តីតាផ្ដាអញ្ចឹងទេបើចូលបានតลอดតែមនុស្សបរិសົນមនុស្សចិត្តដិតឬគ្រូចេះខាប្រលឹងតែរឿងការជឿវាស្ថិតនៅលើបងប្អូនពិចារណាដោយបញ្ញាគាត់ស្លាប់ទៅហើយទុកឲ្យប្រលឹងអុកញ៉ាឈៀងរ័តបានទៅឋានស្ងប់សឹកផងគំយោគាត់មកធ្វើលេងសើចអញ្ចឹងលោកអំជីវាក៏បានបន្ថែមទៀតថាអ្នកដាល់ថាអុកញ៉ាឈៀងរ័តទៅបញ្ញុលស័ព្ភឬគាត់ចង់បាននេះបាននោះបើតាមបែបវចិសាស្ត្រ ឬអ្នកទាំងអស់នោះកំពុងតែមានបញ្ហាផ្លូវចិត្តដែលមើលរឿងរ៉ាវទាំងអស់នោះឲ្យគិតច្បាស់ រហូតដល់យល់សបិនរវើររវាយឃើញតែប្តីតែប្តាគាត់ស្លាប់ហើយរូបរាងគាត់ដោយអង្កត់អោអ្នកណាចង់ដុតចង់ពុះចង់ជේចង់សរសើរបែបណាក៏គាត់មិនអាចងើបឡើងមកតវ៉ាបានគឺស្មាសូនតែឱ្យវិញ្ញាណខានវិញបើគាត់មានបាបគឺត្រូវទៅឋានរោទ៍ដើម្បីទទួលផលកម្មដែលគាត់បានសាងបន្ទាប់មកអំពើល្អដែលគាត់បានសាងគឺគាត់ត្រូវទៅទទួលអំពើល្អរបស់គាត់វិញម្ដងដោយអ្នកខ្លះមានបនចរានយើងយកចាប់ជាតិការជាមនុស្សឬទេវតា ទៅតាមអំពើដែលបានសั่งដួងវិញ្ញាណខានគាត់គ្មានពេលមកដើរបញ្ញុលសອບអ្នកនេះអ្នកនោះតាមអារម្មណ៍រវើរវាយឬចាំងលបីរបស់លោកអ្នកឡាយគាត់ស្លាប់ទៅហើយសូមឲ្យដួងវិញ្ញាណរបស់លោកអុកញាជាងរត់បានស្ងប់ផងនឹងអាលគាត់បានឆាប់យាងយកទៅកើតជាថ្មីហើយអស់លោកប៉ិនតេទៀងចំណាប់អារម្មណ៍មេត្តាឆប់ទៅទៀនអ្នកស្លាប់បានរួចខ្លួនហើយនៅឡាយតែអ្នកនរៈសម័យនេះខ្មោចមិនខ្លាចទេខ្លាចតែមនុស្សព្រោះមនុស្សសាហាវជាងខ្មោចទៀតចង់គៀងប្រទេសណាភ្លឺផ្ទៃ ចំណែកឯលោកឈៀងណារិនដែលជាប្អូនប្រុសបង្កើតរបស់អាញាឈៀងរ័តបានធ្វើការសតស្គ្រីនពេជ្រផ្ទះតារាដែលកញ្ញាផលាហុងបានខលមកអះអាងថាអកញ្យាឈៀងរ័តចូលរូបនោះត្រូវបានលោកបងហុសាបញ្ជាក់ថាខ្ញុំបាទនិងក្រុមគ្រួសារបានជួបគ្នាជាមួយនឹងបងស្រីរុចហើយដែលជាម្ចាស់កេនៃ Facebook ផលាហុងប៉ុន្តែអវ័យដែលខ្ញុំចង់បញ្ជាក់ជូននោះគឺពេលដែលបងស្រីក្រងរូបបងស្រីនាយីមិនច្បាស់លាស់គ្មានមូលដ្ឋានច្បាស់លាស់នាយីខុសស្ទើតែទាំងអស់ខ្ញុំលើកឡើង មួយចំណុច២ចំណុចដែលបងស្រីនិយាយទី1គាត់មកសុំតោះប្រពន្ធរបស់ខ្ញុំថាគាត់បានស្លាប់ខ្លួនឯងនៅផ្ទះរបស់ប្រពន្ធខ្ញុំប៉ុន្តែការពិតបងប្រុសខ្ញុំសម្លាប់ខ្លួនឯងនៅផ្ទះប្អូនស្រីបង្ការរបស់គាត់សោះទី2ចុះបើបងប្រុសរបស់ខ្ញុំមែនហេតុអ្វីគាត់មិនស្គាល់ផ្ទះប្អូនស្រីបង្ការរបស់គាត់អញ្ចឹងបែរជាទៅសួរអ្នកផ្សេងរោគផ្ទះប្អូនស្រីបង្ការរបស់គាត់ទី3លក្ខណៈលាក់សូមបញ្ជាក់ថាម្ដាយរបស់ខ្ញុំបានជួបជាមួយនឹងបងប្រុសរបស់ខ្ញុំរួចហើយនៅថ្ងៃប៉ុន គម្រប់ខួប7ថ្ងៃគាត់ទៅបានស្ងប់ស្ងាត់ហើយសូមអរគុណបងប្អូនញាតមិត្តជិតឆ្ងាយដែលបានបរំសុកតុកក្រុមគ្រួសាររបស់ខ្ញុំបាទបន្ទាប់ពីបានឃើញការបង្ខោះខាងលើក៏មានអ្នកលេងម្នៃសង្គមជាច្រើនបានចូលទៅបញ្ចេញមតិយ៉ាងប្រងព្រាតដោយមានអ្នកខ្លះលើកឡើងថាឆ្ងល់មិនយករឿងចឹងចឹងមកលេងសើចដូចជាមិនឲ្យទម្លាយដល់សពនឹងក្រុមគ្រួសារសពសល់មួយមួយឃើញផុសគាត់ចូលរូបគ្រប់គ្នាមិនលេងសើចចឹងហើយតែចង់លើបីខុសរបៀបអ្នកខ្លះទៀតថាមិនដាល់ប្រលឹងឯណាចូល បបសឹក <Gãi> ម៉ោងអញ្ចឹងទេចេញមកចង់បានលុយណាស់លោកអើយមិនយល់ពីទុកសោកគ្រួសារសាប់ទេ